بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله جان تاني كي ينجو لال مرين يوم تاتيت نو تنعي تي مبهي كان رمضان إن شاء الله كوين تا بيولي نصال تا نب تنعي تي تبنه يو نن ليجا كان رمضان جان تهاي جان تي سنكم تا الله سبحانه وتعالى نن تطول يوك عمال إبرات بوه جين سنكم تا جين تاخني نن تطول بان كام أمبون بي الله سبحانه وتعالى يا บทอันนี้สามจิตติกรบจังเราทางนี้พอได้คือยืนเลือกเล่าเราฮะดีสแต่เปียปอนตอนนั้นกะอิติกะฮะจากทางนี้เรียกว่าอันพีอาชาฮ์รดิยัลลอฮุอันฮะว่าอันฮะรดิยัลลอฮุอันฮะอันนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมกานะยะอ์ตะกิฟุลอัชรัลอะวาคิรมินรอมฎอน حتى توفاه الله ثم اعتكف ازواجه من بعده متفق عليه من نيتها امبي عائشه رضي الله عنها قدنا نبي صلى الله عليه وسلم كان يعتكف العشر الاواخر قد តែងតែអ៊ីទិកាហ្នឹងដល់ថ្ងៃចុងក្រោយនិខែរ៉មឌានហត្តាតវ៉ាហ៊ុលឡោះរហូតដល់អល់ឡោះស៊ុបហានវតាអាឡាយកជីវិតរបស់គាត់មានន័យថារហូតដល់រ៉ាស៊ូលឡោះទទួលមរណភាពសុំម៉ាតកាហ្វាអ៊ូមិនបាទីបន្តមកគឺប្រពន្ធនៅភារជារបស់គាត់អ៊ីទិកាបន្តពីគាត់ទៀតផងហាឌីសបន្តប្រកបអាឡា ចឹងនៅក្នុងហាឌីសហ្នឹងគឺយើងនឹងនិយាយអំពីការអ៊ីទិកាហ៍ដែលអល់ឡោះស៊ុបហានាហូវតាអាឡាបានឲ្យប៉ះឡាយ៉ាងច្រើនហើយនប៊ីសល្លោះអាឡៃហិសសាឡាមតែងតែធ្វើនៅអ៊ីបាដាតមួយនេះចឹងយ៉ាអ៊ីទិកាហ៍នេះគឺយើងដឹងហើយថាការស្ថិតនៅម៉ាស្យីដលូហ្សូមលម៉ាស្យីដ ដើម្បីព្រឹត្តិការឬក៏ដើម្បីធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានតាឡាឋិតនៅជាប់លាប់ទីកន្លែងណាមួយគេហៅថាអ៊ីទិកាហ៍ដូច្នេះហើយទើបអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាយ៉ាកូហ៊ូណាអាឡាអស្នាមិលឡាហ៊ុមពួកគេអ៊ីទិកាហ៍ណាលើអ៊ីទិកាហ៍ណាទៅលើប្រះឡាបានថារូបសំណាក់រូបបដិមាករបស់ ពួកគេបានថាពួកគេនៅជាប់នឹងបដិមាករនៅជាប់នឹងរូបព្រះឡារបស់ពួកគេអញ្ចឹងនៅនឹងអាឈលអាវ៉ាខិរដោយសារតែហេតុអីបានជារ៉ាស៊ូលឡោះជ្រើសរើសយកដល់ថ្ងៃចុងក្រោយដើម្បីធ្វើការអ៊ីទិកាហ៍ពីព្រោះដើម្បីស្វែងរកនៅយប់លៃលាទុលកដរដោយសារតែនប៊ីសល្លោះអាឡៃហិសសាឡាមដើមឡើយគាត់អ៊ីទិកាហ៍នៅ10ថ្ងៃដំបូង ក្រោយមកទៀតគឺអ៊ីទិកាហ៍នៅ10ថ្ងៃពាក់កណ្ដាលក្រោយមកទៀតគឺរហូតដល់គេប្រាប់គាត់ថាឡៃលាទុលកອດហ្នឹងគឺមាននៅ10ថ្ងៃចុងក្រោយនៃខែរ៉មឌានហើយនប៊ីសល្លោះអាឡៃហិសសាឡាមក៏បន្តការអ៊ីទិកាហ៍របស់គាត់នៅ10ថ្ងៃចុងក្រោយដើម្បីទន្ទឹងសង្ឃឹមនៅការទទួលបាននៅផលវិបាកយប់ឡៃលាទុលកອດ ដែលមានន័យថាស្លាប់តូចនិងស្លាប់ធំ الله يتوفى الأنفس حين موتها والتي لم تمت في منامها الله سبحانه وتعالى គឺជាអ្នកដែលឲ្យមានវ៉ាហ្វាតឲ្យមានទទួលឲ្យមានស្លាប់ចំពោះជីវិតនៅពេលដែលស្លាប់ឬក៏វល្លទីឡំតមុតពីមនាមិហហើយដែលមិនទាន់ស្លាប់នៅក្នុងការដេកអញ្ចឹងមានន័យថាការដេកគឺជាស្លាប់តូចហើយស្លាប់នៅក្នុងហាឌីសនេះគឺសម្រាប់ទៅលើស្លាប់ធំគឺស្លាប់បាត់បង់ជីវិតទទួលមរណភាព
ៅពេលដែលនិយាយអំពីវ៉ាហ្វាតដោយអត់មានបញ្ជាក់ដូចក្នុងអាយត្តដែលយើងបានលើកឡើងខាងលើនេះទេគឺមានន័យថាសំដៅទៅលើការទទួលមរណភាពចឹងនប៊ីសលឡោះអាឡៃហ៊ីសឡាមដូចដែលបានបញ្ជាក់ក្នុងហាឌីសអាយឆានេះថាហត្តាតវ៉ាហ្វាហ៊ុលឡោះរហូតដល់អល់ឡោះស៊ុបហានាហ៊ូតាឡាឲ្យគាត់វ៉ាហ្វាតមានន័យថាហាឌីសនេះបញ្ជាក់អំពីហុកុមដែលអ៊ីតិកាបនេះគឺមិនត្រូវបានលុបចោលនោះទេនៅបន្តរហូតដល់នប៊ីសលឡោះអាឡៃហ៊ីសឡាមទទួលមរណភាពបានន័យថានៅតែសុណាត់ដដែលទុំអតកាហ្វាអស្វាជូហ៊មិនបាទីហ៊ីបន្ទាប់មកគឺប្រពន្ធរបស់គាត់ក៏បានអ៊ីតិកាបន្ទាប់ពីនប៊ីសលឡោះអាឡៃហ៊ីសឡាមដែរមានន័យថាបន្ទាប់ពីមរណភាពរបស់រ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីសឡាមបណ្ដាភរិយារបស់គាត់នៅតែប្រកាន់នៅសុណាត់អ៊ីតិកាបនេះដដែលអញ្ចឹងអ៊ីតិកាបซาวจ์อัซวาจบานថាប្រពន្ធរបស់នប៊ីซาวยุนอัซวาจភាសាអារ៉ាប់ซาวจ์គឺសម្ដៅទៅលើប្តីក៏សម្ដៅទៅលើប្រពន្ធអ៊ីយ៉ាបងប្អូនចឹងซาวจ์នៅក្នុងភាសាធម្មតាគឺប្រពន្ធណាហើយប្តីក៏សម្ដៅទៅលើសោចដីក៏ហៅសោចប្រពន្ធក៏ហៅសោចដល់ឡៃក្នុងអ៊ូឡាម៉ាហ្វារ៉ាអ៊ីតគឺគេបែងចែកសោចប្រពន្ធសោចប្តីដើម្បីកុំឲ្យច្រឡំដើម្បីកុំឲ្យចែកបរិះទៅធ្វើមកសាឡាទៅច្រឡំសោចប្រពន្ធប្តីអត់បែងចែកគេបែងចែកតែជាទូទៅក្នុងភាសាអារ៉ាប់កាលបើនិយាយពីថាសោចគឺសម្រាប់ទៅលើទាំងប្តីទាំងប្រពន្ធចឹងនេះគឺជាហាឌីសនេះជាសម្ដីរបស់អាយឆារ៉ាឌីយ៉ាឡឡោះអានហាដែលបញ្ជាក់ថារ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសឡាមអ៊ីតិកាប10យប់ចុងក្រោយនៃខែរ៉ាម៉ាដានហើយនៅបន្តរហូតដល់គាត់ទទួលមរណភាពបន្ទាប់ពីមរណភាពរបស់រ៉ាស៊ូលឡោះចឹងប្រពន្ធរបស់គាត់ក៏អ៊ីតិកាបន្ទាប់គេបន្ទាប់ពីគាត់ដែរណានៅធ្វើបន្តបន្ទាប់ពីនប៊ីសល្លោះអាឡៃហ៊ីសឡាមចឹងនៅក្នុងហាឌីសនេះគឺបញ្ជាក់អំពីហ្វាអ៊ីដាហ្វាវ៉ាអ៊ីតអត្ថប្រយោជន៍ដែលឬក៏យើងហៅថាមេរៀនដែលយើងទទួលបានពីហាឌីសនេះទីមួយគឺអានណ نبي ស ال الله عليه وسلم كان يداوم على الاعتكاف في العشر الاواخر ទីមួយគឺ نبي ស ال الله عليه وسلم តែងតែព្យាយាមជានិច្ចកាលអ៊ីតិកាបនៅ10ថ្ងៃ10យប់ចុងក្រោយនៃខែរ៉ាម៉ាដានដោយសារតែ نبي អាយ៉ាថាកានយ៉ាតិកហ្វូគាត់តែងតែអញ្ចឹងទៅពេលកាណាកាណានេះគឺមានថាបង្ហាញពីសកម្មភាពជាញយដងឬក៏យើងហៅថាច្រើនដងឬក៏ភាកច្រើនប៉ុន្តែមិនមែនមានថាអីគេជានិច្ចកាលអត់ដែលជុំទេពីព្រោះបើយើងនិយាយអំពីកាអ៊ីតិកាបនេះរ៉ាស៊ូលឡោះក៏ខានមួយឆ្នាំដែរចាអញ្ចឹងកាអ៊ីតិកាបនេះគឺរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសឡាមអនុវត្តធ្វើឡើងដើម្បីធ្វើអ៊ីបាដទៅចំពោះអល់ឡោះស៊ុបហានតាឡាអញ្ចឹងយើងសួរថាតើការអ៊ីតិកាបនេះវ៉ាជីបឬក៏សុណាត់វ៉ាជីបឬក៏សុណាត់អញ្ចឹងអ៊ីតិកាបនេះមិនមែនជាវ៉ាជីបទេពីព្រោះគ្រាន់តែជាទង្វើរបស់រ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសឡាមគឺមិនបង្ហាញថាវាគឺជាប្រការវ៉ាជីបទេទង្វើរ៉ាស៊ូលឡោះគឺមានច្រើនទង្វើរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសឡាមមានច្រើនទីមួយគឺអ្វីដែលរ៉ាស៊ូលឡោះធ្វើគ្រាន់តែជាសាជាតិធម្មតាជាទង្វើដែលត្រូវធ្វើកាត់ឡើងចំពោះនោះយើងហើយទង្វើទី2ដែលរ៉ាស៊ូលឡោះធ្វើមានថាធ្វើនៅក្នុងន័យអាដាត់ធ្វើក្នុងន័យដែលទំនៀមទម្លាប់ទង្វើទី3គឺទង្វើដែលនប៊ីសល្លោះអាឡៃហ៊ីសឡាមធ្វើនៅក្នុងន័យអ៊ីបាដាតហើយទង្វើទី4អ្វីដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសឡាមធ្វើអាចចូលទៅក្នុងការធ្វើអ៊ីបាដាតអាចចូលទៅក្នុងទំនៀមទម្លាប់របស់គាត់ធម្មតាហើយទី5អ្វីដែលនប៊ីសល្លោះអាឡៃហ៊ីសឡាមធ្វើដើម្បីបង្ហាញបកស្រាយលម្អិតអំពីអ្វីដែលមាននៅក្នុងវ៉ាហ្យូមាននៅក្នុងវ៉ាហ៊ីអញ្ចឹងពាក់ព័ន្ធទៅនឹងទី1អ្វីដែលរ៉ាស៊ូលឡោះធ្វើដើម្បីគ្រាន់តែជាតបីអះជាធម្មតាធម្មតាជាទង្វើដែលនវិធ្វើធម្មតាធម្មតាណាអញ្ចឹងដូចជាដេកតើយើងអាចនិយាយបានថានវិក៏ដេកតើយើងអាចនិយាយបានថាបើនវិដេកចឹងដេកសំណាស់
ban đại tế, nè, như mình ai là gì thà đây chia sơn nà thì cầu bàn tay, là bi thôi đi, cứ chia từng vơ đại quạt vơ, chăm bát cái cá thom đá rồi bỏ mình luôn, được cả hôm, đây là mình luôn, rồi bên này đây là đau thùng một tấc ở để che, pê để che, đột lên cũng đau, anh nó cứ chia từng vơ thom mà đây. Chẳng đi cứ chế bẹp bọn thật với đại bẹp bọn thật nâng hào thà xa thiết thiết đáo mà rồi bó mà lúc đấy tàu thư kẻ kè nâng có bọn tài chôn kè kê đo nọc bạc lá đo nọc bọn ai phòng đá đòi miễn sở bập xây thiết mọc chùm mũi sở bập xây thiết nó cứ ảnh sai tới lỡ kè nít bọc kì chôn kè nhạc đại đây có thà anà nà anà mô bì mọc tà tà bì á và ủy đu ăn ủy hạ bà dân lakin lì ăn nà bà dân à lây hạ cò chúng ta đấy nó từ từ ban pà lá đây còn cất hạ đấy nhóm đấy thì riêng thòm chết chia thùng vơ thòm chết bỏ nhóm có vấn đề nhóm trong ai luôn nhóm sầm rã đó là luôn nhóm đấy cứ chỉ hạ đại nhóm trâu tài đòn hạ ở vị đại nhóm trâu đòn hạ ai luôn bỏ nhóm trong ca sầm rã nhé anh nó bị đại miên cái này miên phong prasna chẳng cứ ai tự tuột ba nô phật bồ tát bị Allah subhanahu wa taala hay chúng ta hộp cũng chẳng đấy hộp đâm bay trái đấy có bát tay như hộp đâm bay urid bi da li cắt taqarrub ila Allah chẳng có hộp thầm đa mét bát tay có thằng cô nón đâm bay ibadat chẳng mà chết luôn rồi bị Allah subhanahu wa taala đào tự tuột bát mình chia bị Allah taala cả hộp đồng bài chùm nuôi cầm lăng nông ca thuơ ca tỏa át tùy bộ Allah sâm ta lá thay là xa khuôn nâng riêng cai nâng xem về thời tiết chẳng ca pon pon ca kết bài mấy cư tàu ban Allah sâm ta lạp đo lòng phòng bọn chùn hai chùn ca thiết Allah sâm ta lạp đo lòng phòng lá đo xa tái khu bốn rồi có rập biệt rập bọc rồi có sĩ phạt phá mạng xa lãn ưu tiêu hò thả النوم على الجنب الأيمن سنة يؤجر عليه الإنسان والأكل باليمين واجب يؤجر عليه الإنسان والشرب باليمين كذلك لكن هذا ليس عائدا إلى الأكل نفسه بل إلى صفة الأكل جن دوشي دي تو جمهيك السلام سنة cho nó phải đằng chắc như đi bài khả sản làm tất cứ từ tuổi ba nấu bà là sơn nạt hai hộp nước đầy sơn nam và dịp và nó thay dương hai hộp đầy chơi mà thế cứ bỏ được hộp nước đầy sơn nam chẳng nó phải là như thôi chẳng phát hộp đầy sơn nam chẳng chỉ sơn nạt là bi cứ dương sâu từ tuổi bán bà là bị lost mà hà nó hú mà ta là mình men bà là đời xa thì dương hộp bán bà là thế có bắt tay bà là đời xa thế lại khả nạn là dương hộp nó tam sơn nạt là cái nào là dùng bỏ được phố nước tam sủng na dùng hộp đại sư nam như sô bismillah cho tập chân miền tây tha tùng vơ thọ mà đá ai từ tuột ban nộp phật bồn nộp Allah subhanahu wa taala nộp đại dương miền niết miền cả kết thảo qua đại dương thôi đi đầm bấy rẽ xa luôn là bỏ dương trong cổ non mình chết luôn là chỉ Allah subhanahu wa taala chấm đại tỷ pi về bẹp phòn thành năng tùng vơ là bỏ Rasulullah đại chỉ adat chỉ adat adat mashru' فهو مشروع لجنسه لا لعينه أو لنوعه منتها عدد ini كي توبان كي شرط كنا أودا رسول الله تون هنلا كنا عدد تمني تملاب كي توبان كي برا نون بحيد وفيه بنتاي ممن تلر تون وجه سلاي نتي هاي ريكا بناي وفيه بحيد وفيه نتي chúng ta usul và dal usul là gì? Ulama usul mới chấm luôn, bạn ắt là có câu nói một bài hẳn, bạn bạn trẻ tha thằng ót cứ cana tùng vơ chỉ là cana adat do hukom tha một bài ai ai thôi tập bàn, nè, in đâu một bài, chẳng ai đã Rasulullah sallallahu alaihi wasallam thưa đồng thằng là cana chỉ adat chỉ là cana một bài, mình men sunna thêm một bài ai thôi tập bàn, nè. لكن موافقة العادة التي ليست محرمة أمر مطلوب. فانتهى أويدال
adat na muay dael som srop hai man trâu ban ham te nu kư chi adat kư chi kịch ka dael islam tiêm ti đức này từ Nabi sallallahu alaihi wasallam ham pẹ sâm liệm pẹ phai bị kì sâm liệm pẹ đại show ra đại phai bị kì nè nó một kho đẹp là ai ta kho pi adat chẳng rồi sallallahu ham phật hai đức này hai từ cột ban lực lang thang Kana Rasulullah thưa ở với mỗi đại bình trạng pi tùm niên tùm lọp ru nữ chân hù công nó cứ haros nhé hù ba đôi chia ưu tiêu hoa tha ta ở với đại ập tòa chiền pi lạc cho bán đi pi ao sẽ khao hay đang pi sẽ đi ra thịa cần sai anh sở rong nhà sẵn cần sai nâng hay miên crop mà pi lơ đôi nhạc thị hà chí nó đã sẵn ta mới nát lo chiền al awwal afdal chong ko tha afdal ke sleak khon pe ao dang hai da sa ta a nang adat manuh pachaban ke pe ao sleak khon chang to pota awai dai jeung tutul ban bacha pi rasulullah ke awai dai jeung tutul ban prabakat ke rasulullah sallallahu alaihi wasallam labisal izar war rida ul umama tae awai dai rasulullah thue ke kot rasulullah at pe khon chang te ke pe izar izat đôi chị nhưng hai thằng sòng chứ còn sai đôi nẹt thua gì pẹ nó mà cái đặt cái ông hiệu izat thằng lớn mà cái đặt lớn và tè lớn cái hiệu irida hay umama rasal đó xa đi cứ chia thầm niên thầm lọp nó sai là bị cứ gọt dị pẹn chẳng nhá mà chú lệ dân sĩ hi ra một phê và viết cứ uta hoa thằng izat một phê sầm liệu pẹ nhá dân sĩ miền thằng một phê đây sầm liệu pẹ là lẽ ai này hi mình men cái prà đòi sầm đau thần lơ rụp hiệp chạy sai rồi có vật thổ chạy sai này sầm liệm bẹn tì rồi có bảo phê bảo huynh tì bảo phê đôi chia gì izar sầm sầm rong cầm ma tập đáp rồi có sal chẳng thấu nè anh nắng hào thao bảo phê chẳng vì amen bẹp phong bảo phê tì té ở ngoài đây cái prà bẹp phong thần nắng jeans genus ประเภทนอกในในរបស់វា gen ประเภทរបស់វាគឺប្រភេទសម្លៀកបំពាក់អញ្ចឹងរាល់ការសម្លៀកបំពាក់ប្រភេទនៃការសម្លៀកបំពាក់គឺត្រូវបានឥស្លាមប្រើបំពាក់អ្វីដែលរ៉ាសូលឡោះបំពាក់ថាបំពាក់សាលបំពាក់ហ្នឹងគឺมันប្រើឲ្យអញ្ចឹងទេដោយសារតែរ៉ាសូលឡោះអាដាត់នៅសម័យគាត់គឺគាត់ស្លៀកបែបហ្នឹងចិត្តេមានន័យថាអ្វីដែលពាក់ព័ន្ធទៅនឹងអាចិនគឺរស់អាចធ្វើបានហូកុំហរុសអាចធ្វើទៅបានតែមិនមែនបាជប់ឬក៏មិនមែនទៀមទីឲ្យធ្វើខានទៅបាននោះទេឬក៏មិនមែនជាសុណាត់ដែលបានប៉ះឡាច្រើននោះទេណាក៏ប៉ុន្តែប្រភេទនៃទង្វើហ្នឹងគឺអ៊ីស្លាមប្រើពាក់ព័ន្ធទៅនឹងអាចិនឧទាហរណ៍រ៉ាសូលឡោះពាក់អាវហ្នឹងសម្លៀកពាក់គឺអ៊ីស្លាមប្រើអស្លៀកពាក់ណាអញ្ចឹងណត្តបិហូហ្វិលជីនសយើងតាមរ៉ាសូលឡោះតាមប្រភេទនៃទង្វើដែលស្លៀកពាក់គឺឲ្យតែមានសម្លៀកបំពាក់ទៅគឺត្រឹមត្រូវហើយចូលក្នុងអ្វីដែលឥស្លាមទាមទារឲ្យមានសម្លៀកបំពាក់ប៉ុន្តែมันសំដៅទៅលើប្រភេទនេះសម្លៀកពាក់អាវប្រភេទអាវជបាសឬក៏អាវខ្លីអាវវិញអត់សំដៅទៅលើប្រភេទនឹងជាក់ស្ដែងនៃសម្លៀកបំពាក់នោះទេណាតែផ្នែករបស់វាចំណាយផ្នែកជាច្រើនផ្នែកណាម៉ូតឬក៏ហៅផ្នែកនៃសម្លៀកបំពាក់គឺអត់មានពាក់ព័ន្ធទេអញ្ចឹងអ្វីដែលពាក់ព័ន្ធគឺ jeans jeans អានប្រភេទនៃទង្វើប្រភេទនៃសម្លៀកបំពាក់ឲ្យតែហៅសម្លៀកបំពាក់ចូលប្រភេទរបស់វាឲ្យតែហៅថាសម្លៀកបំពាក់ថា jeans យើងបែងចែកសម្លៀកបំពាក់ភួយត្រឡប់ឬក៏អីចឹងទៅណាអញ្ចឹងចូលក្នុងសម្លៀកបំពាក់គឺចូលហើយទៅតាមអ្វីដែលនប៊ីធ្វើហើយទង្វើរបស់នប៊ីប្រភេទទី3នេះគឺជាទង្វើដែលពាក់ព័ន្ធទៅនឹងតាបុតពាក់ព័ន្ធទៅនឹងការធ្វើដើម្បីអ៊ីបាដាតអញ្ចឹងតើយើងអាចដឹងថាទង្វើណាដែលរ៉ាសូលឡោះធ្វើដើម្បីអ៊ីបាដាតតើទង្វើណាដែលរ៉ាសូលឡោះធ្វើដើម្បីអ៊ីបាដាតយើងអាចដឹងបានណាណះនូឡានតឡាអាឡាម៉ាហ្វីម៉ាហ្វីលកូលូបយើងមិនអាចដឹងថាអ្វីដែលមាននៅក្នុងចិត្តបានទេនប៊ីគាត់ធ្វើដើម្បីអ៊ីបាដាតក៏ធ្វើជារឿងធម្មតាក៏ប៉ុន្តែអ្វីដែលម៉ាហ្ស្ហរឡាណាហ្វីហ៍កាស់ឌុតតាប៊ុតអ្វីដែលលេចឡើងដែលយើងមើលដឹងថាវាមានគោលបំណងណាទង្វើហ្នឹងវាជាគោលបំណងរបស់នប៊ីក្នុងការធ្វើអ៊ីបាដាតដោយយើងគិតទៅលើអីណា
لا يكون فيه منفعة للبدن أوي دال عمين في يد دال رين كاي بس ها بس أنت تفر دم باي بدن دم باي رين كاي دم باي سك سو لك في أنا بيا بون ثن أجدار هاي لو تيجي كداو كات ngủ تك نه أو كداو كات ngủ تك نيه كات بيا أو كلا يعني تاو أنا كي تيجي أوي دال بيا بون ثن أنا في يد دون كلون في يد رين كاي بقى كات في يد كلون بقى كات أنا أجي بس ها أجدار បន្តែអត់ទៅណាមួយដែលមិនមែនពាក់ព័ន្ធទៅនឹងផលប្រយោជន៍រាងកាយរបស់យើងគឺមិនហៅថាអតិតទេគឺចូលទៅក្នុងឥបាតហើយណាហើយអវ័យដែលនៅវិសឡោះហើយសម្រាប់ធ្វើក្នុងនៃឥបាតហ្នឹងគឺយើងដល់នៅរូបមន្តប៉ុណ្ណឹងណាកាលបើទៅធ្វើហ្នឹងវាមានពាក់ព័ន្ធប្រយោជន៍ដល់ខ្លួនទេវាពាក់ព័ន្ធទៅនឹងអវ័យផ្សេងអត់ខ្លួនយកត្រូវការចឹងទេចឹងអានឹងធ្វើអ៊ីបារ៉ាដូចជាអ៊ីតិកាអ៊ីតិកាមិនមែនដើម្បីយើងបានសម្រាកធំធាត់ណាឆ្ងាញ់ដេកស្រួលទេអ៊ីតិកាហ្នឹងអញ្ចឹងវាមានមុសលាឬក៏ប្រយោជន៍ចំពោះបដានរាងកាយរបស់យើងអញ្ចឹងហើយបានថាអ្វីដែលនប៊ីធ្វើហ្នឹងគឺចូលក្នុងអ៊ីបារ៉ាណាអញ្ចឹងអ្វីដែលនប៊ីធ្វើក្នុងលក្ខណៈអ៊ីបារ៉ាគឺឲ្យយើងអាចសម្គាល់វាអញ្ចឹងណាប៉ុន្តែអ្វីដែលនប៊ីធ្វើទៅលើអ៊ីបារ៉ាតាមទង្វើរបស់ណាប៊ីនឹងធ្វើថាវ៉ាយិបឬក៏សុណាត់ណាតាមពិតអ្វីដែលណាប៊ីធ្វើយើងអត់និយាយពីអ្វីដែលណាប៊ីប្រើដោយវាចាដោយសម្ដីរបស់គេដោយសម្ដីរបស់គាត់នោះទេព្រោះតែអ្វីដែលណាប៊ីធ្វើគឺណាប៊ីធ្វើក្នុងនៃអ៊ីបារ៉ាត់បានន័យថាអ៊ីបារ៉ាត់នោះគឺជាសុណាត់សាប់អាឡាសាប៊ីលអ៊ីស្តិហ្បាបអស្ហីអានហូអាឡាសាប៊ីលអ៊ីស្តិហ្បាបត្រង់ត្រូវរបស់វាគឺណាប៊ីធ្វើក្នុងនៃអ៊ីកោវិធីដែលជាសុណាត់នៃអ៊ីសិបាបយ៉ាអញ្ចឹងយុមហូរអ៊ូឡាម៉ាអូសូលីជីនគាត់បានផ្ដល់លង្កអ៊ីដាថាអានភីអលនប៊ីសលឡោះអាឡៃហ្វាសលាមលមូជាររ៉ាត់យ៉ាឌុលលូអាឡាលអ៊ីស្តិហ្បាបឡាអាឡាលវូជូបអានឹងគេត្រង់ទៅមានន័យថាទង្វើរបស់ណាប៊ីសឡោះអាឡៃហ្វសឡាមដែលណាប៊ីធ្វើអ៊ីបាដាហ្នឹងទង្វើរបស់ណាប៊ីសឡោះអាឡៃហ្វសឡាមអត់មានជាប់នឹងការចង្អុលលំហាញពីសម្ដីអ្វីផ្សេងទីនោះគឺបង្ហាញឃើញថាអ៊ីស្តិហ្បាបវាបញ្ជាក់អំពីការសុណាត់មិនមែនវ៉ាយិបទេហើយចំណុចមួយទៀតទង្វើរបស់ណាប៊ីប្រភេទមួយទៀតគឺណាប៊ីធ្វើនៅក្នុងនៃមូតារ៉ាឌីដាមូហ្តាមីឡានអាយគូណអាឡាសាប៊ីលលជាប់ឡាវលអាដាអូអាឡាសាប៊ីលតាអាប៊ុតទីមួយគឺទង្វើមួយទៀតប្រភេទទី4នេះគឺណាប៊ីធ្វើទៅទង្វើអ្វីមួយដែលអាចជាអ៊ីបាដាតអាចជាទម្លាប់របស់គាត់ធម្មតាណាកន្លែងហ្នឹងឧឡាម៉ាគឺយល់ឃើញខុសគ្នាអ្នកខ្លះថាមុស្តាហាប់ហើយអ្នកខ្លះទៀតថាមិនមែនជាមុស្តាហាប់មិនមែនជាសុណាត់ទេឧទាហរណ៍ពីរឿងអ៊ីបខអសាររ៉ាជុលណាទុកសក់វែងសម្រាប់បរោះគឺធម្មជាតិវាសក់ចេះដោះវែងហ្នឹងទៅរីឯស្ត្រីគឺយើងដឹងហើយយើងតទុកសក់ស្ត្រីតើការទុកសក់នេះសុណាត់ឬទេឬក៏មួយវាឬមួយក៏វាជាអាដាតណាអញ្ចឹងអ៊ូឡាម៉ាខ្លះថាណាប៊ីសឡោះអាឡៃសឡាមទុកនោះគឺដើម្បីអ៊ីបាដាតដោយសារតែយើងឃើញថានៅពេលដែលរ៉ាសូលឡោះសឡោះអាឡៃសឡាមធ្វើជាលក្ខណៈអ៊ីបាដាតហ្នឹងយើងទៅតាមហើយណាបានថាសុណាត់សុណាត់ឲ្យធ្វើតាមទៅបានឃើញទេومنهم من قال انه فعل على لا على سبيل التعبد بل على سبيل العاده ហើយអ្នកខ្លះទៀតយល់ថានៅពីធ្វើនេះមិនមែនដើម្បីអ៊ីបារ៉ាទេតែធ្វើក្នុងនៃអាដាតរបស់គាត់ធម្មតាណាដោយសារតែនៅសម័យហ្នឹងគឺគេនិយមទុកសក់វែងអញ្ចឹងណាជាឃើញហើយនៅពីសឡោះអាឡៃសឡាមនៅពេលដែលមកដល់ម៉ាឌីណាក៏បានឃើញពួកយ៉ូហ៊ូឌីហ្នឹងប្រឡែងសក់មកណាសត្វសក់ត្រង់ប្រឡែងមកត្រង់តែម្ដងដោយមានបែងចែកទេអញ្ចឹងនប៊ីសឡោះអាឡៃសឡាមតែងតែចង់ធ្វើឲ្យខុសពីពួកយ៉ូហ៊ូឌីហើយគាត់ក៏បានញែកសក់របស់គាត់ជា2ណាញែកសក់របស់គាត់ជា2ស្ដាំខាងស្ដាំញែកទៅខាងស្ដាំខាងឆ្វេងទៅខាងឆ្វេងណាអញ្ចឹងអ្វីដែលគាត់មិនចេះថាវលលីយតរជះ عندي ان الاصل عدم المشروعيه وانما كان مترددا يلحق به بما كان عاديا او جبليا
ចឹងអ្វីដែលច្បាស់សម្រាប់គាត់ឆេថៃមីនគាត់បញ្ជាក់ថាអ្វីដែលមើលទៅវាដូចជាអ៊ីបារ៉ាត់តិចមើលទៅដូចជាអាដាត់តិចហ្នឹងគឺអត់ចូលទៅក្នុងហុកមជ្រក់សុណាត់ប៉ះឡើយទេណាប៉ុន្តែវាចូលទៅក្នុងអាដាត់ច្រើនជាងកាលណាអាដាត់បានថាយើងតាមក៏តាមវាមិនតាមក៏អត់ទៅវាបញ្ហាសំខាន់អាចធ្វើបានចំណុចទី5អ្វីដែលរ៉ាសូលឡោះសុលឡោះអាឡៃហ៊ីសឡាមធ្វើម៉ាហ្វាលហូបាយានានលិលមុជម៉ាលអ្វីដែលនបីសុលឡោះអាឡៃហ៊ីសឡាមធ្វើដើម្បីបកស្រាយលំអិតនៅអ្វីដែលមកជាលក្ខណៈរួមឧទាហរណ៍ថាអល់ឡោះស៊ុបហានតាឡាប្រើជាលក្ខណៈរួមនបីសុលឡោះអាឡៃហ៊ីសឡាមធ្វើទៅមានលក្ខណៈលំអិតដើម្បីបកស្រាយយើងប្រាប់អំពីរបៀបណាឧទាហរណ៍ថាអល់ឡោះតាឡាចោះយ៉ាត់មកវិញគុនទុំយូនុបានផតតហរូប្រសិនបើអ្នកទាំងអស់គ្នាមានជំនប់ចូលសម្អាតណាវ៉ាគីមុសសាឡាចូលពូនអ្នកបញ្ឈរសម្បាយ៉ាងចុះរ៉ាសូលឡោះសុលឡោះអាឡៃហ៊ីសឡាមគាត់សម្បាយ៉ាងហើយគាត់ក៏សម្អាតតាមរបៀបលក្ខណៈដែលគាត់បង្រៀនយើងដូចតែយើងដឹងសប្តាហ៍ថ្ងៃរបៀបសម្បាយ៉ាងយ៉ាងម៉េចរបៀបសម្អាតយ៉ាងម៉េចការងូតទឹករបស់នប៊ីយ៉ាងម៉េចក៏ប៉ុន្តែជួនកាលយើងថាផតតហរូនៅក្នុងសុនណាស់នប៊ីដែលបញ្ជាក់អំពីការរបៀបយកទឹកសម្បាយ៉ាងរបៀបសម្អាតរបៀបងូតទឹករបស់នប៊ីគឺអត់វយប់ទេណាអត់វយប់ទេអត់វយប់ដែលយើងតាមរបៀបមិនចាំឲ្យវយប់ទេវាជាសំណាស់ទៅវិញហើយបើនិយាយពីរបៀបសម្បាយ៉ាងគឺផ្សេងនប៊ីថាសាលូកម៉ារ៉ៃតូមូនីសាលីជួនអ្នកសម្បាយ៉ាងដោយដែលឃើញខ្ញុំសម្បាយ៉ាងហើយរបៀបហាជីអញ្ចឹងរបៀបយកទឹកវទូអញ្ចឹងតែរបៀបងូតទឹកគឺអត់មានបញ្ជាក់ទេអត់មានបញ្ជាក់ថាទៅធ្វើងូតទឹកឲ្យដូចនប៊ីទេពីព្រោះមានរឿងមួយដែលពេលដែលបរិសម្នាក់នប៊ីឃើញគាត់អត់សម្បាយ៉ាងជាមួយគេនប៊ីសួរថាម៉ាអាឡាក់ហេតុអីបានអ្នកអត់សាឡាតគាត់ថាគាត់មានជំងឺហើយគាត់មានទឹកមួយណាចឹងនប៊ីថាអីក៏វាសៃតបើអត់មានទឹកវិញគ្រប់គ្រាន់ហើយដែលអ្នកអាចតាមមកបានអញ្ចឹងបរិសហ្នឹងគាត់ស្មានថាបើអសិនជាអត់ទឹកមានជំងឺអត់ទឹកស្មានថាមិនបាច់ចាំយ៉ាងណាដោយសារតែអត់មានទឹកណាអញ្ចឹងនប៊ីក៏ប្រាប់ថាអាឡៃក៏វាសៃតវិញនៅហូយ៉ាភីក៏គ្រប់គ្រាន់ហើយសម្រាប់អ្នកដោយប្រើធូលីឬប្រើដីដើម្បីសយាមមកបន្តមកគឺមានគេយកទៅមកឲ្យរ៉ាសូលឡោះហើយបន្តមករ៉ាសូលឡោះប្រើហើយនសាល់រ៉ាសូលឡោះក៏ឲ្យទៅបរិះទៅហើយថាខុតហាដាហ្វអាហ្វ្រិកហូអាឡាណាប់ស៊ីកយកទឹកទៅឲ្យស្រោចស្រពទៅលើខ្លួនរបស់អ្នកអាហ្នឹងគឺព្រឹត្តិការណ៍បន្ទាប់ពីចោះអាយ៉ាត់ឲ្យងូតទឹកនឹងដោយច្បាស់លាស់ហើយយើងមិនអាចសង្ស័យទេអញ្ចឹងនៅក្នុងហាឌីសនេះគឺបង្ហាញឃើញថានប៊ីសុលឡោះអាឡៃហ៊ីសឡាមមិនបានចង្អុលបង្ហាញទៅលើរបៀបថាយកទឹកទៅឲ្យងូតទៅងូតចេះអញ្ចឹងហើយបានយើងអាចនិយាយបានថាទង្វើរបស់នប៊ីពាក់ព័ន្ធទៅនឹងរបៀបឬក្បួនខ្នាតងូតទឹកវាជាសំណាក់ទេមិនមែនជាវាយប់នោះទេបើសិនវាយប់ទៅងូតទឹកដូចក្បួនខ្នាតរបស់នប៊ីច្បាស់ជានប៊ីប្រាប់ទៅដល់របៀបរបបដល់បរិះនឹងទៅពេលឲ្យទឹកគាត់នឹងតែនប៊ីអាចប្រាប់ចង់និយាយថាទោះបីជាងូតយ៉ាងណាក៏ដោយគឺឲ្យតែបានសពគឺសះហើយអត់បើយប់តាមក្បួនខ្នាតរបស់នប៊ីទេពាក់ព័ន្ធនឹងនេះហើយឧទាហរណ៍ទី2ដែលយើងនិយាយថាវ៉ាគីមុសសាឡាជួយអ្នកបញ្ឈរសម្បាយ៉ាងក្នុងកូរ៉ានគឺនិយាយទៅរឿងសម្បាយ៉ាងចឹងទេដល់ឡាយសម្បាយ៉ាងយ៉ាងម៉េចគឺយើងមើលទៅលើហារីសនាវីសឡាហ៍អាឡៃហ៊ីសឡាមយើងអត់ដឹងថារបៀបសម្បាយ៉ាងយ៉ាងម៉េចទេណាអញ្ចឹងរ៉ាសូលឡោះសឡាហ៍អាឡៃហ៊ីសឡាមក៏បានធ្វើហើយបានសាឡាតជាមួយនឹងសាហបាតហើយក៏បានប្រាប់ថាសលូកម៉ារ៉ៃទូមូនីអូសាលីជួយអ្នកសម្បាយ៉ាងដោយតែឃើញខ្ញុំសម្បាយ៉ាងជាដែរចា៎នោះគឺជាអ្វីដែលពាក់ព័ន្ធទៅនឹងទង្វើរបស់នប៊ីសុលឡោះអាឡៃហ៊ីសឡាមហើយនៅពេលដែលយើងនិយាយអំពីការអ៊ីទីកាហ្វដល់ថ្ងៃចុងក្រោយខែរ៉ាម៉ាដានអញ្ចឹងសួរថាវ៉ាហាដាវ៉ាហលហាវ៉ាហាដាហ្វិរុនឡាគិនហលហ្វាលបាយានលីមុជម៉ាលអូឡានេះហើយគឺជាទង្វើរបស់រ៉ាសូលឡោះប៉ុន្តែសួរថាតើរ៉ាសូលឡោះធ្វើការអ៊ីទីកាហ្វនឹងដើម្បីបកស្រាយដូចអ្វីដែលមិនច្បាស់ឬក៏អ្វីដែលលក្ខណៈសង្ខេបក្នុងកូរ៉ានដែរទេដោយសម្បាយ៉ាងមិនដែរទេណាអាយវ៉ាប់ឡាអត់មានទេឡៃសវយ៉ានឹងលីអាមរិនហូជម៉ាលមិនមែនដើម្បីសម្រាយពីលក្ខណៈដែលរួមនោះទេបលហួអាឡាសាប៊ីលតាអាបុតវដាលីលតែអ្វីដែលនប៊ីធ្វើពាក់ព័ន្ធទៅនឹងអេតិកាមនេះគឺមិនមែនពាក់ព័ន្ធទៅនឹងអដាតឬក៏សង្ស័យទេគឺនប៊ីធ្វើនៅក្នុងនេះតាអាបុតតែម្ដងនប៊ីធ្វើក្នុងនេះអ៊ីបាដាតតែម្ដងចំណុចកន្លែងណាដែលយើងហ៊ានថាអញ្ចឹងដោយសារតែនប៊ីអ៊ីទីកាបគឺនៅម៉ាស្យិតហើយម៉ាស្យិតនេះគឺកន្លែងដែលគេធ្វើអ៊ីបាដាតអញ្ចឹងឲ្យមានទៅអាដាតណានៅកន្លែងម៉ាស្យិតហ្នឹងទេកាលណាចូលកន្លែងអ៊ីបាដាតគឺអ៊ីបាដាតហើយណា
وليس للبدن مصلحة في ذلك هاي قائم يان مصلحة تو بدن تخلون باقات دو جيون باق صحيح كان دام تاعوا دا نبي تفو دام باي نون نون لي عدد دو كبون كنات كاب كيا توم جيون باقات نن كي مصلحة بدن كان تفو باي دا نون لي عبادت كي جيون امين كوي مصلحة لكو كوي بجاو اي دال بدن تي انن كي بيئة فون تنن عبادت هاي هاي اتكاب جان داي វាមានពាក់ព័ន្ធប្រយោជន៍ដល់បដន្តទេហើយនៅកន្លែងដែលអ៊ីបាដាទៀតអញ្ចឹងយើងថាទង្វើរបស់ណាប៊ីសុលឡោះអាឡៃសឡាមដែលធ្វើនេះគឺជាអ៊ីបាដាតហើយទង្វើរបស់រ៉ាសូលឡោះដែលធ្វើក្នុងនៃអ៊ីបាដាតហូកុំវាសុនណាសុនណាហូកុំវាសុនណាអ្វីដែលណាប៊ីសុលឡោះអាឡៃសឡាមធ្វើក្នុងនៃអាដាតធម្មតាគឺមិនមែនសុនណាប្រើយើងទេយើងធ្វើខុសទាំងបានណាសំលៀកបំពាក់ណាប៊ីអាដាតរបស់គាត់ក៏សំលៀកបំពាក់មិនមែនថាយើងចាំសុណាត់តែធ្វើដោយណាប៊ីធ្វើខុសពីណាប៊ីអត់កាន់សុណាស់មែនទេអ្នកខ្លះនៅយល់អញ្ចឹងណាអឺតាល់តែពាក់អោចវេះបានសុណាស់តាល់តែមានសាល់បានហៅថាសុណាស់កាលបើអត់មានសាល់ទេអត់មានអោចវេះទេគេមិនហៅថាសុណាស់ណានៅយល់អញ្ចឹងអស្លៀកខោមិនមែនសុណាស់ទេណាពាក់អោធម្មតាតែពាក់ទៅនុយអេរៀងសុលតិចទៅយេហូឌីទៅវិញអញ្ចឹងគាត់ទៅយល់ថាតាល់តែពាក់សរងតាល់តែពាក់អេរីដាតោះតែពាក់សាល់ដោយណាប៊ីទៅហៅថាសុនណាស់បើកាលណាអ្នកណាអត់ពាក់អញ្ចឹងអត់គឺសុនណាស់ទេនៅយល់អញ្ចឹងចឹងជាមើលច្បាស់កន្លែងនេះទង្វើរបស់រ៉ាសូលឡោះដែលពាក់ព័ន្ធទៅនឹងអាដាតគេមិនហៅថាសុនណាស់ទេគឺអាដាតណាប៊ីធ្វើអញ្ចឹងណាប៉ុន្តែគាត់ដែលថាបើពាក់ព័ន្ធទៅនឹងអាដាតហើយប្រភេទរបស់វាអីគេអ៊ីបាដាតប្រភេទគេប្រភេទដែលសម្លៀកពាក់គឺយើងគ្រាន់តែស្លៀកពាក់ដោយណាប៊ីទៅប៉ុន្តែប្រភេទអ្វីដែលនប៊ីធ្វើលក្ខណៈអាដាត់ប្រភេទឲ្យដូចណាជានេះអីប្រភេទឲ្យដូចឬក៏អាវឲ្យដូចគឺមិនសំណាត់ចេះទេគ្រាន់ថាយើងពាក់ដូចនប៊ីគឺគ្រប់គ្រាន់ហើយអញ្ចឹងពាក់ព័ន្ធទៅនឹងសម្លៀកបំពាក់នេះគឺទូលំទូលាយវាព្រោះវាជាអាដាត់របស់នប៊ីដែលនប៊ីធ្វើដែរនប៊ីស្លៀកពាក់ដែរនប៊ីស្លៀកពាក់ប្រើសម្លៀកពាក់ដែរអញ្ចឹងយើងធ្វើគ្រាន់តែជាទង្វើរបស់នប៊ីសុលឡោះអាឡៃសឡាមដែលមិនមែនសុនណាទេមិនមែនសុនណាតែធ្វើទៅបានប៉ះឡា10 100 700អីចឹងទេណាណាអញ្ចឹងអ្វីដែលពាក់ព័ន្ធទៅនឹងជីវភាពរស់នៅរបស់នប៊ីពាក់ព័ន្ធទៅនឹងទំនៀមទម្លាប់ដែលនប៊ីធ្វើធម្មតាគឺយើងធ្វើធម្មតាយើងតាមមិនបានបើយើងលែងចោលក៏មិនមែនមានន័យថាយើងលែងចោលសុនណាដែរប៉ុន្តែអ្វីដែលនប៊ីធ្វើក្នុងក្នុងនៃអ៊ីបាដាតកាលណាយើងអត់ធ្វើតាមនប៊ីទេមានន័យថាយើងបោះបង់ចោលសុនណាដូចជាអេតិកាអញ្ចឹងអេតិកាអញ្ចឹងនប៊ីសុលឡោះអាឡៃសឡាមធ្វើហើយវាជាទង្វើដែលពាក់ព័ន្ធនឹងអ៊ីបាដាតអញ្ចឹងបើយើងមិនធ្វើដោយណាប៊ីទេមានន័យថាយើងអត់តាមសុណាស់ណាប៊ីអញ្ចឹងចង់បានសុណាស់ណាប៊ីគឺយើងអ៊ីតិកាបដោយណាប៊ីឃើញទេអានឹងគឺជាអ្វីដែលពាក់ព័ន្ធទៅនឹងទង្វើចំណុចទី2នេះពាក់ព័ន្ធទៅនឹងអ៊ីតិហាតណាប៊ីក្នុងការធ្វើអ៊ីបាដាតណាប៊ីខិតខំឧស្សាហ៍ព្យាយាមធ្វើអ៊ីបាដាតទោះបីជាគាត់ត្រូវបានអល់ឡោះតាអាឡាលើកលែងទោសឲ្យក៏ដោយហ្នឹងហើយនៅក្នុងអរិយធម៌គឺបញ្ជាក់អំពីហ្វាឌីឡាតណាហ្វាឌីឡាតផលប្រយោជន៍តម្លៃនៃយប់10យប់ចុងក្រោយនៃខែរ៉ាម៉ាដានដោយសារតែមានយប់ឡៃឡាទុលកដរក្នុងនោះណាមានយប់ឡៃឡាទុលកដរក្នុងនោះហើយបើសិនសួរថាយប់ឡៃឡាទុលកដរហ្នឹង10យប់ចុងក្រោយខែរ៉ាម៉ាដានហើយ10ថ្ងៃដំបូងនៃខែទុលហជ្ជាមួយណាល្អជាងអញ្ចឹងដែលត្រង់ទៅគឺមានការបែងចែកចំណុចហ្នឹងគាត់បញ្ជាក់ថា10ថ្ងៃដំបូងនៃខែទុលហជ្ជាហ្នឹងអាម៉ាល់អាប់ដលជាង10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាដាន10យប់ចុងក្រោយខែរ៉ាម៉ាដានលើកលែងតែយប់ឡៃឡាទុលកដរជាទូទៅ10ថ្ងៃនៃខែឌុលហជ្ជាហ្នឹងគឺល្អជាង10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាដានលើកលែងតែឡៃឡាទុលកដរមួយទេហ្នឹងមួយទៀតមួយអាហ្នឹងមួយទៅមួយវិញទៀតអ៊ូឡាម៉ាបាននិយាយថា10ថ្ងៃដំបូងនៃខែឌុលហជ្ជាហ្នឹងគឺពេលថ្ងៃអាប់ដលហើយ10ថ្ងៃខែរ៉ាម៉ាដានគឺអាប់ដលពេលយប់ចឹងទោះបីយ៉ាងណាវាដល់តាជាអ្វដលហើយគាត់ថាបើសិនជាយ៉ាងណាក៏ដោយបើសិនជាយើងគ្រាន់តែទទួលស្គាល់ថាអល់ឡោះតាឡាថាអ្វដលគឺអ្វដលណាប៊ីថាអ្វដលគឺអ្វដលទៅចាំបាច់សួរថា10ថ្ងៃណាល្អជាង10ថ្ងៃណាចឹងធ្វើអីអាហ្នឹងវាជារឿងដែលល្អបំផុតហើយអស្ឡាំចឹងយើងគ្រាន់តែទទួលស្គាល់អ៊ីម៉ានទៅគឺគ្រប់គ្រាន់មជ្រូអ៊ីតិលអ៊ីតិកាហ្វទី4គឺបញ្ជាក់អំពីហូកុំអ៊ីតិកាហ៍ដោយសារតែណាប៊ីអ៊ីតិកាហ៍រហូតដល់គាត់ស្លាប់បន្ទាប់មកប្រពន្ធរបស់គាត់អ៊ីតិកាហ៍តាមក្រោយទៀតហើយមានបញ្ជាក់ក្នុងអល់កូរ៉ានផងដែរវ៉ាអន្តុមអាគីហ្វូណាហ្វីលម៉ាសាយីដ
này từ ngọn nia thì cao nấu mà diệt hay thì cao thì cứ dựng đằng hai thang hồ công với sùn nát ở vừa dập tay lực lên tay là giật nên là hai đây là giật cứ vừa dập bạn là ở miền là giật tí ở vừa dập tí trước bẹp con thì đang đạp một tục luôn anh hao thang là giật đấy cứ đạp một tục từ lớn luôn anh đạo một tục lực luôn ấy đạo một tục của chụp lực luôn ấy nọ với đá ọt ọt và chụp ta etikap này sa group masjid rước co masjid na mui đài cầm lọt đài được thế ulama mui chụp luôn mình nói ulama mui chụp luôn cứ bàn lực làng thế ọt sa thế lực lên thế vì masjid al madina phật cọt lực lên tàu masjid madina nabi etikap bàn tàu masjid nabi pro nabi etikap tàu masjid phật cọt chúng mình coi tha etikap thôi nãy ắt xa đây cầu bị masjid là gì hai bên ulama bôi chấm luôn thiết tha ắt xa thế cầu bị masjid Makkah Madinah masjid Makkah Madinah ban etikap xa ban etikap ban cầu bị năng etikap ắt xa thế hai bôi chấm luôn thiết coi tha miền lá thiết coi tha la yasih illa fil masajid thalatha ắt xa thế lực lên tay nó masjid bảy đó vẫn nó cứ masjid al haram và masjid al nabawi và masjid al aqsa nhé هاي كنا كلا تيتها لا يصح إلا في مسجد الجامع أرسل إتكاف تي لك لاتا إتكاف لنا مسجد جابي مسجد جامع أو مسجد داكي صلاة جمعة رنك ها مسجد جامع هاي كمين كلا تها لا يصح إلا في مسجد الجماعة نكلا تها إتكاف لنا أرسل تي لك لاتا لو مسجد نا دائل كتفو جماعة مسجد داكي كتفو جماعة جنها تا سوراو سوراو كم جان جبر جماعة دو ngày sốc ngày chúng ta mất cái tấu mà sẽ thông mà sẽ giờ miệng trong bài này thay chập vì mà sẽ giờ mà ai thứ ba này và mình hôm nay cô là sẽ hú cún vì cún mà sẽ nếu cái này có thay group mà sẽ được ở xa được ở nhé group mà sẽ được ở xa được ở và mình hôm nay cô là sẽ hú vì cún mà sẽ là nếu cái này thay ở là cái này giang có itica xa đây lại bên là cái thứ này mua giang có itica xa ออ لاين ដែរគេសម្បយ៉ាងគេអ៊ីតិកាហ្វសាហត្តមុសលានីសាហ្វីបៃទីហាតតកេហ្វីហីសំបៃតែមុសលាសំបៃកលែងផ្ទះយើងមានកលែងគេហៅកលែងយ៉ាងមួយសម្រាប់ស្រីស្រីសំយ៉ាងទុកបន្ទប់មួយឬក៏កលែងមួយដើម្បីឲ្យស្រីស្រីទៅសំបៃយ៉ាងក៏ថាកលែងមុសលាផ្ទះយ៉ាងក៏ស្រីស្រីអ៊ីតិកាហ្វសាដែរណាវ៉ាឡាគិន អរ៉ាជីហ្វីហាឌីហិលអក្វាលបិលាឆាក់អានណូយស៊ីហ្វីគុលលីម៉ាស្ជីឌទូកុំហ្វីហិលជាម៉ាអា ក៏ប៉ុន្តែ កោល ដែល សហេះ ដែល ធម្ម ត្រូវ បំផុត គឺ យើង ដឹង ដោយ អត់ មាន ការ សង្ស័យ ទេ ប៉ុន្តែ ណា គឺ សាស គ្រប់ មស្ជីដ ណា ដែល គេ សម្បះយ៉ាង បរិជ្ញា ដោយ សារ អាសាល របស់ វា គឺ អត់ មាន កំណត់ ណា អ្វី ដែល អត់ មាន កំណត់ គឺ ឲ្យ តែ មស្ជីដ វ៉ាន់ទុំ អាគីហ៊ូន ហ្វិល មស្ជីដ ខណៈ ពេល ដែល អ្នក ទាំង អស់ គ្នា អ៊ីតិកាហ្វ ក្នុង មស្ជីដ ណា chẳng thế ở tại masjid cứ sa hai chỉ biết sai masjid đấy tụ con phi giờ mà hay bà lo về một phát nhé lo về một phát cứ masjid đại cái sùng bài hàng giờ mà đại dương hà tham masjid giờ miệng được sai cái đầm rau ở etikap nấu masjid đại cái thứ sùng bài hàng bật giờ mà được sai tại cana bờ nấu cái này ở miền bật giờ mà thế tàu từ chánh tàu sùng bài hàng bật giờ mà đại bảo chấp chúng bà san chỉ chào bà giờ mà đã bây giờ thì cao đã việc cao sunnat chào và giúp một thứ sunnat anh ấy chỉ được mỗi đại mình làm trầu chẳng hai bạn chỉ làm trầu ở thì cao mà còn lại là miến masjid masjid là miến bà giờ mà sumbayang bà giờ mà sumbayang bà giờ mà cứ thì cao làm trầu hai bà lo cứ sumbayang chụp ảnh mà kéo tham masjid giờ miệng tham đồ sai để sai cầm ói dương tranh tàu chụp ảnh tại bờ cái lại cho hai đấy bạn thì tha cái lại sùng bài hàng mà xem sùng bài hàng bờ giờ mà hàng ai thì các bạn cho trên tôi mà đặt đại chứ trên tôi mà đặt mà đòn người ta đặt ngay mình đặt đòn cái trong đòn các đặt đại thì bắt tay tôi rằng là cái đó lo một phát cứ bờ xem đại cái sùng bài hàng chụp ảnh ai thì các lo một phát cứ thưa đâu cái lại nè cứ nó mà xem đại cái sùng bài hàng chụp ảnh đại dương hà tha mà xem giờ miệng mà xem giờ miệng أنا الاعتكاف لم يزل مشروعا. ثم نقول تيت بان بجاتها تام يا حديثي كي يكون تها اعتكاف نوتا
hukum syarak pradadail at ban lup chaol te dasa ai dasa ta aisyah tha hatta tawaffahu allah rahot dal nabi slap nabi wafat summa taqafa azwajuhu min ba'dih betop mok khu pepon pepon robos kot itikaf betop pi kot slap dai ceng mien tha at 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 lup chaol te sunnat itikaf ni nau mien banto rahot dal sop thngai ne sunnat itikaf ni nau mien banto rahot dal sop thngai rahot dal nabi slap rahot pepon kot itikaf kraoy kraoy kot tiet ceng mien tha nau banto rahot dal sop thngai nang alau nung khu nau sunnat itikaf chate dang hai tha chnam ni khu da sa tae covid da sa tae chngư rie ta ba chlong chang tau khu jeung a khan na ceng ba san chea doy thomada គឺប្រទេសងាយស្រួលប្រទេសមានសន្តិភាពអត់មានការភ័យខ្លាចពីការរាលដាលជំងឺទេណាគឺយើងគួរតែអ៊ីតិកាហ្វនៅម៉សិតដើម្បីធ្វើតាមសុនណាណាប៊ីសលឡោះអាឡៃហ៊ីវ៉សាឡាំយ៉ាហើយហារ៉ូសអ៊ីតិកាហ្វចំពោះស្ត្រីហារ៉ូសអ៊ីតិកាហ្វចំពោះស្ត្រីមានន័យថាហេតុអីបានថាហារ៉ូសអ៊ីតិកាហ្វចំពោះស្ត្រីប្រពន្ធរបស់ណាប៊ីសលឡោះអាឡៃហ៊ីសឡាំគាត់អ៊ីតិកាហ្វបន្ទាប់ពីណាប៊ីសាប់ហើយហ្វុលហ្វាររ៉ាជីឌូនទទួលស្គាល់ហ្វុលហ្វាររ៉ាជីឌូនទទួលស្គាល់ដែលកាណាសុនណាហ្វុលហ្វាររ៉ាជីឌូនគឺយើងទទួលយកបានគឺយើងត្រូវតាមត្រូវតាមក៏ប៉ុន្តែសារ៉ាត់វាលក្ខខណ្ឌរបស់វាពេលនោះគឺអត់មានភេទណាកើតឡើងបើនៅថាមានកន្លែងហើយសំស្របសម្រាប់ស្ត្រីតែបើកន្លែងដែលមានអ៊ីខ្ទីឡាតគឺយើងមិនអាចឯកទីឡាតគឺយើងមានប្រុសស្រីនៅជាមួយគ្នាគឺទីតោជិះវៀងហាមណាតោជិះវៀងអញ្ចឹងបានន័យថានៅសម័យនាវីសឡោះអាឡៃសឡាំប្រពន្ធរបស់គាត់អ៊ីតិកាហ្នឹងគឺចូលទៅម៉ាសិតធ្វើខៃម៉ាស់ធ្វើបន្ទប់ខៃម៉ាស់បាំងដបោម្ដងទុយទុយណាស់មួយអ្នកមួយនៅដាច់តឯងដាច់ឡែកណាអ៊ីតិកាចូលទៅកាន់សមាធិស្ងាត់តតឯងអត់អត់មានអត់មានចែកនេះអីទេចន្ទេកលែងដែលមាន fitness កាឡាកលែងដែលមានការបាត់បង់ទេណាអញ្ចឹងស្ត្រីមិនអាចទៅអ៊ីតិកាហ្វនៅកលែងនឹងបានទេហើយកលែងដែលបើសិនជាម៉ាស៊ីតហ្នឹងអាចណាសុវត្ថិភាពមានកលែងស្ត្រីអីធម្មតាហើយអាចមានការលីឡងជាមួយនឹងប្រុសទេគឺអាចហរុសអាចអ៊ីតិកាហ្វបានដោយដែលភរិយាឬក៏ប្រពន្ធរបស់នប៊ីសឡោះអាឡៃសឡាំអ៊ីតិកាហ្វអញ្ចឹងដែរណាពរបស់នប៊ីសឡឡោះអាឡៃហ្សាឡាមអ៊ីតិកាហ្វអញ្ចឹងបណ្ដាសាហាបខុលផារ៉ាស៊ីឌីនអូបកាអូម៉ារឧស្មានបានឃើញទៅរបៀបហ្នឹងក៏អត់មានបដិសេធដែរដូច្នេះមានន័យថាវាគឺជាអ្វីដែលស្ត្រីអាចធ្វើទៅបានហើយមួយទៀតអហមមីយ៉ាឡៃឡាតុលកតរសារៈសំខាន់នៃយប់ឡៃឡាតុលកតរដោយសារតែនប៊ីសឡឡោះអាឡៃសឡាមអ៊ីតិកាហ្វនឹងខិតខំប្រឹងប្រែងនៅ10យប់ចុងក្រោយនេះគឺដើម្បីអីដើម្បីឡៃឡាតុលកតរឃើញគាត់ដើមឡាយគាត់អ៊ីតិកាហ្វនៅ10ថ្ងៃដំបូងក្រោយមកអ៊ីតិកាហ្វនៅ10ថ្ងៃពាក់កណ្ដាលក្រោយមកអ៊ីតិកាហ្វនៅ10ថ្ងៃចុងក្រោយដើម្បីឡៃឡាតុលកតរនៅពេលដែលគេប្រាប់ម្លាយកាត់ឬក៏គេប្រាប់នប៊ីថាអល់ឡោះសុបតាឡាឲ្យដឹងណានប៊ីណាមានគេប្រាប់នប៊ីម្លាយកាត់ប្រាប់នប៊ីថាឡៃឡាតុលកតរមាននៅចុងក្រោយ10យប់ចុងក្រោយទេអត់មាននៅពីដើមអត់មាននៅពីកណ្ដាលអីទេអញ្ចឹងហើយបានជានប៊ីតាំងពីនោះមកនប៊ីអ៊ីតិកាហ្វតែនៅ10យប់ចុងក្រោយតែប៉ុណ្ណោះអញ្ចឹងគោលបំណងគឺដើម្បីឡៃឡាតុលកតរអញ្ចឹងនិយាយចុះឡើងគឺនៅតែឡៃឡាតុលកតរគឺជាគោលដៅសំខាន់នៅក្នុងការស្វែងរកនិងការខិតខំឧស្សាហ៍តស៊ូនៅក្នុងចំណោមបងប្អូនឥស្លាមរបស់យើងនៅក្នុងចំណោមយប់ទាំង10ចុងក្រោយនេះពីព្រោះឡៃឡាតុលកតរគឺមានក្នុងអំឡុងពេល10យប់ចុងក្រោយហ្នឹងហើយចំណុចមួយទៀតចុងក្រោយនេះគឺគាត់បានបញ្ជាក់ថាអ្វដលមកានលិលខុលវ៉ាអ្វដលមកានលិលមកានលិលខុលវ៉ាបិលឡាហ៍បុយូតុលឡោះមានន័យថាអ្វដលកន្លែងដែលអ្វដលកន្លែងដែលយើងផ្ដាច់ខ្លួននៅស្ងាត់ដើម្បីធ្វើអ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានតាអាឡានោះគឺផ្ទះរបស់អល់ឡោះតាអាឡាมันមានកន្លែងស្ងាត់ណាដូចជានៅភ្នំក្រោមដើមជ្រៃទៅតាំងណាតាំងសទ្ធិធ្វើអ្នកក្រមាត់នៅភ្នំអីអត់មានទេអ្វដលកន្លែងដែលខុលវ៉ាដែលផ្ដាច់ដែលនៅស្ងាត់ដើម្បីអ៊ីបាដាហ្នឹងគឺនៅផ្ទះនៅផ្ទះរបស់អល់ឡោះស៊ុបហានតាអាឡាណាផ្ទះរបស់អល់ឡោះស៊ុបហានូវតាអាឡាគឺម៉ាស្យិតនោះឯងអញ្ចឹងយើងចង់ទៅកន្លែងដែលល្អដល់ដែលល្អគឺត
ទៅម៉ាសៀតអញ្ចឹងហាឌីសនេះគឺយើងបានបញ្ជាក់អំពីសារៈសំខាន់នៃការអ៊ីតិកាហ៍របស់នាវីសឡោះអាឡៃហ៊ីសឡាមហើយនឹងសុនណះអ៊ីតិកាហ៍ដែលនៅឋិតថេរនៅបន្តរហូតដល់បច្ចុប្បន្នចាហើយអញ្ចឹងនៅវគ្គក្រោយយើងនឹងលើកឡើងថាតើចាប់ដើមពីពេលណាហើយរបៀបរបបនៃការអ៊ីតិកាហ៍តម្រូវឲ្យធ្វើអ្វីខ្លះយើងនឹងលើកឡើងនៅមេរៀនបន្តអ៊ីនសាអល់ឡោះចាថ្ងៃនេះគឺយើងសូមសេចក្តីសន្យាوبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته الحمد لله